បុគ្គលមានចិត្តបង្អោនទៅកាន់ព្រះនិព្វានគឺបង្អោនទៅរកការអស់តណ្ហាដោយដឹងថាការអស់តណ្ហាមានពិតព្រោះបានកំណត់ដឹងរូបធាតុនាមធាតុអេតាំងសន្តាំងអេតាំងបណៃតាំងយតិទាំងតណ្ហាខយោផ្លែឈើផ្សេងព្រៃឫស្សីផ្សេងថ្នាំងបងប្អូនត្រឡាំងតតាំងផ្សេងចិត្តអ្នកផ្សេងដតីដូចអ្វីនឹងគិតសិក្សាបរមត្ថលះកាត់ប្រកាន់អ្វីៗថ្ងៃម្សិលមិនវិលត្រឡប់ថ្ងៃស្អែកគួគប់ផប់ឬមរណាថ្ងៃល្អថ្ងៃនេះត្រេះរិះសម្មាអប់រំបញ្ញាអត្តាមិនមានភិក្ខុនោះកបីវាគឺកបីនៅដោយប្របីក្នុងលោកដូចម្តេចអត្ថាធិប្បាយថាអ្នកមិនជាប់ជំពាក់វគ្គវិញដោយលោកកន្លងលោកទៅបានអត្ថកថាបិដកលេខ54ទំព័រ116ភិក្ខុនោះជាអ្នកមិនអាស្រ័យដោយទិដ្ឋិតណ្ហាមិនបាច់មានអ្នកដតីណាណែនាំឡើយដោយសេចក្តីថាព្រោះឃើញភាពមិនទៀងជាដើមច្បាស់ល្អហើយអ្នកណាអ្នកណានឹងក៏បីណែនាំមិនបានឡើយថានេះជាការប្រសើរក្រៅអំពីបច្ច័យ4នៅមានអាកាសធាតុទៀតដែលសំខាន់សម្រាប់ជីវិតជាទីបំផុតប៉ុន្តែមនុស្សយើងសឹងភ្លេចឬមិនបាននឹកដល់ប្រសិនបើមានអាវុធប្រឡាយលោកធ្វើឲ្យអស់អុកស៊ីសែនមនុស្សសត្វត្រូវស្លាប់ភ្លាមភ្លាមយ៉ាងណាអាចកំបាំងនៃការរស់របស់មនុស្សគឺបុណ្យដែលមនុស្សយើងដ៏ច្រើនមិនបានគិតដល់ឡើយបើអស់បុណ្យមនុស្សត្រូវស្លាប់ភ្លាមដូច្នេះយើងត្រូវដឹងឧបការៈគុណនៃបុណ្យនិងត្រូវចេះធ្វើបុណ្យហើយចេះរក្សាសេចក្តីល្អដែលខ្លួនមានរូបកាយនេះជួលដោយបុណ្យយកមកប្រើប្រាស់ត្រឹមតែមួយគ្រាមិនមែនរបស់យើងទេគួកុំប្រកាន់ខំប្រើប្រាស់ឲ្យបានល្អលះបង់អាល័យទៅកាន់ទីដែលមិនមានបញ្ញខន្ធស្លឹកឈើលាស់ជ្រុះរុះរាល់វេលាយិត្រាធម្មាក្នុងគ្រាកន្លងអនុស្សាវរីយ៍រីករាយរួមផងរលឹកម្ដងម្ដងផ្គួងចិត្តភាវនារវាងគ្នានឹងគ្នាយើងអាចមិនចាំបាច់ត្រូវគោរពកោតក្រែងទោះតេងក៏មិនចាំបាច់ខ្លាចអ្វីដែរតែកុំភ្លេចថាបើវិវាទគ្នាគឺមិនគោរពព្រះសាស្តាមិនគោរពនៅព្រះធម៌មិនគោរពព្រះសង្ឃមិនធ្វើឲ្យពេញលែងក្នុងសក្ការយើងនឹងមិនវិវាទគ្នាព្រោះត្រូវគោរពកោតក្រែងដល់ព្រះសាស្តាអ្នកមានត្រៃសរណគមគឺមានគុណក្រៃលែងជាងអភិញ្ញា5ក្រៅពីព្រះពុទ្ធសាសនាដូច្នេះជាពុទ្ធបរិស័ទត្រូវចេះគោរពគុណគ្នាបិដកលេខ26ទំព័រ99បច្ចុប្បន្ននៃមនុស្សយើងគឺជាផលនៃអតីតទោះជាត្រូវបំពេញក៏ធ្វើតែការងារប្រចាំទោះសំខាន់គឺជាហេតុនៃអនាគតដូច្នេះត្រូវចេះថែរក្សាខ្លួនដោយមិនប្រមាថក្នុងហេតុនៃសេចក្តីសុខការកើតប្រកបនៃរតន5យ៉ាងរកបានដោយកម្រក្នុងលោក1ព្រះតថាគតព្រះអរហន្តព្រះសម្មាសម្ពុទ្ធ2អ្នកសំដែងព្រះធម្មវិន័យនៃព្រះតថាគត3ជាអ្នកដឹងច្បាស់ព្រះធម្មវិន័យនៃព្រះតថាគត4ជាអ្នកដឹងច្បាស់ហើយបានធម្មានុធម្មបដិបត្តិ5កតញ្ញុកតវិទិបុគ្គលបិដកលេខ45ទំព័រ223